ាលោកអ្នកនាងកញ្ញាជាទីមេត្រីតាក់ទងទៅនឹងក្រុមហ៊ុនចិនក្រុមហ៊ុន Everbright Group បានបង្ហាញចំណាប់អារម្មណ៍បដាក់ទុនវិនិយោគនៅកម្ពុជាលើវិស័យច្រើនមានជាអាចហេដ្ឋារចនាសម្ព័ន្ធឧស្សាហកម្មនិងធម្មពលលំអិតព័ត៌មានដោយលោកនៅស៊ីវត្ថាក្រុមហ៊ុន Everbright Group Everbright Sunshine Asset Management Co Ltd បានបង្ហាញចំណាប់អារម្មណ៍បដាក់ទុនវិនិយោគនៅកម្ពុជាលើវិស័យច្រើនមានជាអាចហេដ្ឋារចនាសម្ព័ន្ធឧស្សាហកម្មនិងធម្មពលការបង្ហាញចំណាប់អារម្មណ៍នេះធ្វើឡើងនៅក្នុងជំនួបសម្ដែងការគួសមនិងពិភាក្សាការងាររវាងគណៈប្រតិភូក្រុមហ៊ុននិងលោកស៊ុនយ៉ាន់ថុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានៅថ្ងៃទី20ខែសីហាឆ្នាំ2024ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបញ្ជាក់ថានៅក្នុងជំនួបនាឱកាសនោះត្រូវបានរៀបចំឡើងបន្ទាប់ពីគណៈប្រតិភូក្រុមហ៊ុនវិនិយោគរបស់ចិនបានទទួលការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្ដេចអធិបតីហ៊ុនម៉ាណែតឲ្យចូលជួបសម្ដែងការគួសមនៅវិមានសន្តិភាពក្នុងគោលបំណងបញ្ជាក់បន្ថែមឲ្យរឹតតែច្បាស់នាឱកាសនោះលោកឧបនាយករដ្ឋមន្ត្រីបានបង្ហាញជូនអំពីកលានុវត្តភាពនិងសក្តានុពលនៃការវិនិយោគនៅកម្ពុជានាពេលបច្ចុប្បន្នក្រោមការសម្របសម្រួលប្រកបដោយការយកចិត្តទុកដាក់ខ្ពស់ពីសំណាក់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលជាសេនាធិការច្រកចិញ្ចូលតែមួយលើការវិនិយោគឯកជនរបស់រាជរដ្ឋាភិបាលជាមួយគ្នានោះគណៈប្រតិភូក្រុមហ៊ុនវិនិយោគចិនបានកោតសរសើរចំពោះការបញ្យលបកស្រាយយ៉ាងក្បោះក្បាយពីមួយចំណុចទៅមួយចំណុចរបស់លោកឧបនាយករដ្ឋមន្ត្រីអំពីកលានុវត្តភាពវិនិយោគនៅកម្ពុជាគណៈប្រតិភូបានបង្ហាញនៅសុតិធិនិយមក្នុងការពិនិត្យលទ្ធភាពបដាក់ទុនវិនិយោគនៅកម្ពុជាលើវិស័យអត្ថភាពមានដូចជាហេដ្ឋារចនាសម្ព័ន្ធឧស្សាហកម្មនិងធម្មពលខណៈពេលដែលកម្ពុជាក៏បានបង្ហាញឲ្យឃើញអំពីការត្រៀមខ្លួនរួចជាស្រេចដើម្បីទទួលស្វាគមន៍វិនិយោគិនផងដែរ